យុទ្ធសាស្ត្រចាប់ក្រុមអ្នករិះគន់ដាក់គុកត្រូវបានគេមើលឃើញថាធ្វើឲ្យក្បាលម៉ាស៊ីនដឹកនាំគ្មានតុល្យភាពអំណាចនិងធ្វើឲ្យប្រជាពលរដ្ឋបន្តរងគ្រោះពីអំពើពុករលួយបើមេដឹកនាំមិនបញ្ញាប់បញ្ញាល់ស្ដារប្រព័ន្ធប្រជាធិបតេយ្យសេរីភូប៉ាឡើងវិញតាមរដ្ឋធម្មនុញ្ញទីនោះថ្មីៗនេះអ្នកផ្សព្វផ្សាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចំនួន4នាក់ត្រូវបានចាប់ខ្លួនរួមទាំងលោកស្រុនស្រូននិងពលរដ្ឋសកម្មតាមដានបញ្ហាព្រំដែនម្នាក់ទៀតគឺលោកថេលធីឡែនការចាប់ខ្លួននេះធ្វើឡើងក្រោយពីពួកគេបញ្ចេញមតិលើបណ្ដាញសង្គមបង្ហាញក្តីបារម្ភខ្លាចបាត់បង់ទឹកដីកម្ពុជាចំនួន4ខេត្តជាប់ព្រំដែនទៅប្រទេសវៀតណាមក្រោមរូបភាពគម្រោងអភិវឌ្ឍរួមកម្ពុជាឡាវវៀតណាមហៅកាត់ថា CLB ការប្រើប្រាស់ដៃតុលាការដើម្បីចាប់ឃុំខ្លួនអ្នករិះគន់រដ្ឋាភិបាលនេះមិនមែនជារឿងថ្មីទេក្រោមការដឹកនាំរបស់គ្រូសាហ៊ុនច្រើនអាណត្តិនេះកាលពីថ្ងៃទី2ខែកក្កដាជិតមួយខែទៅនេះសកម្មជនបរិស្ថានចលនាមេដាធម្មជាតិ5រូបក៏ត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារពី6ឆ្នាំទៅ8ឆ្នាំដែរក្រោយពួកគេសកម្មការពីធនធានធម្មជាតិតែការផ្ដន្ទាទោសពីតុលាការកម្ពុជានេះធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលជាពិសេសប្រទេសប្រជាធិបតេយ្យជឿនលឿនបានថ្កោលទោសកម្ពុជាធ្វើឲ្យកម្ពុជារងភាពអាម៉ាស់ដោយសារតែប្រព័ន្ធតុលាការនៅកម្ពុជាកាត់ទោសមិនត្រឹមត្រូវនេះបន្ថែមពីនេះគិតត្រឹមថ្ងៃទី18ខែកក្កដាអង្គការលីកាដូបានកត់សម្គាល់ថាអ្នកទោសមនសិការមាន58នាក់ត្រូវបានចាប់ខ្លួននិងចោទប្រកាន់តាមផ្លូវតុលាការក្នុងនោះមានអ្នកនយោបាយចំនួន41នាក់ការកាត់ទោសពីតុលាការនេះមិនមែនជាការអនុវត្តច្បាប់ប្រកបទៅដោយតម្លាភាពទីបើគេសង្កេតទៅលើសារនយោបាយបែកធ្លាយរបស់មេដឹកនាំបកកណ្ដាលអំណាចគឺលោកហ៊ុនសែនចាប់ពីពេលនេះទៅគឺត្រូវតែវាយកម្លាំងនេះគឺកុំឲ្យនៅទឹះមុខទឹះមាត់តរទៀតនិយាយចេះច្បាស់អញ្ចឹងហ្មងគឺថាទន្ទឹមនឹងបំផ្លាញកម្លាំងចោលហើយគេងកម្លាំងនេះយកមកប្រើជុំវិញបញ្ហានេះទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនបាននិយាយថាការចាប់ខ្លួនអ្នករិះគន់ដាក់ពន្ធនាគារគ្មានអ្វីចំណេញដល់ប្រទេសជាតិទីក្នុងប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនោះតែលោកថាផ្ទុយទៅវិញវានឹងធ្វើឲ្យជាតិខាតបង់រួមទាំងការថ្កោលទោសពីអន្តរជាតិផងដែរត្រូវតែគិតឡើងវិញហើយយកមូលដ្ឋានច្បាប់រដ្ឋធម្មនុញ្ញជាតិធំបើជាវាការចាប់មនុស្សក្រំតែការប្រព្រឹត្តសេរីភាពសិទ្ធិរបស់ខ្លួនត្រូវបានប្រឈមទៅនឹងផ្លូវច្បាប់អានឹងវាមិនស្របទៅនឹងអ្វីដែលមានធានាក្នុងរដ្ឋធម្មនុញ្ញហើយមិនស្របទៅនឹងកម្ពុជាយើងដែលប្រកាន់យកកថារបបប្រជាធិបតេយ្យនេះទេបាទសហស្ថាបនិកនៃគណៈបកកាយទម្រង់កម្ពុជាលោកអ៊ូចាន់រតបាននិយាយថាការចាប់អ្នករិះគន់ដាក់ពន្ធនាគារមិនមែនជាការបំពេញកាតព្វកិច្ចតាមស្មារតីរដ្ឋធម្មនុញ្ញឡើយតែវាជាទម្រង់នៃការគំរាមកំហែងបំបិទសិទ្ធិដែលបញ្ហានេះលោកចង់ឃើញមានការកែលម្អបន្ទាន់ដើម្បីបុព្វហេតុជាតិបញ្ហានេះវាធ្វើឲ្យប្រជាធិបតេយ្យនៅប្រទេសអាចនឹងថយក្រោយហើយវាធ្វើខាត់បងដល់រីកថាបាល់ក៏ដូចជាគុំជាមួយដែរខាត់បងកញ្ចក់អ្នកឆ្លោះមិនចាំងពីភាពអសកម្មតាមលក្ខណៈសង្គមនោះអញ្ចឹងណាអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគំនិតនិងស្រាវជ្រាវលោកសេសុជាតិបាននិយាយថាវិធីនៃការចាប់ខ្លួននិងចោទប្រកាន់ទៅលើអ្នករិះគន់ក្នុងសង្គមប្រជាធិបតេយ្យកំពុងបង្ហាញរូបភាពមិនល្អរបស់មេដឹកនាំលើឆាកអន្តរជាតិដែលការនេះលោកចង់ឃើញមេដឹកនាំស្ដារមុខមាត់កម្ពុជាវិញដើម្បីការពារឆ្នាំងបាយប្រជាពលរដ្ឋ
រូបភាពរបស់រដ្ឋាភិបាលនៅកម្ពុជានាពេលបច្ចុប្បន្នហ្នឹងគឺកាន់តែមិនល្អទៅមិនល្អទៅនៅលើឆាកអន្តរជាតិណាដូច្នេះវាជាហានិភ័យមួយខ្ពស់ដែលយើងគួរតែធ្វើការគិតគូរហើយនឹងគួរតែដោះស្រាយបញ្ហាហ្នឹងឲ្យបានល្អប្រសើរឡើងវិញបើមិនធ្វើការដោះស្រាយឲ្យបានឆាប់រហ័សទេវានឹងធ្វើឲ្យកម្ពុជាកាន់តែរងគ្រោះបន្ថែមទៀតតាមរយៈការដាក់ទណ្ឌកម្មឬក៏ការគាបសង្កត់តាមគ្រប់រូបភាពទាំងអស់ពីសហគមន៍អន្តរជាតិមកលើរដ្ឋាភិបាលកម្ពុជាផងដែរនឹងបានសម្រាប់អ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាដែលកំពុងគ្រប់គ្រងអំណាចគឺលោកសុកអេសានយល់ឃើញផ្សេងពីនេះដោយលោកសំអាងថាវិធានការចាប់ខ្លួនជាការអនុវត្តច្បាប់មិនមែនជាទម្រង់នៃការគំរាមកំហែងសិទ្ធិនោះទេតាមណាយល់ថាម៉េចអានឹងជារឿងទីជលទេតែតាខ្វាយប្រហាមកលើរដ្ឋាភិបាលវាអត់មានប្រសិទ្ធភាពអីទេព្រោះរដ្ឋាភិបាលនឹងសមត្ថកិច្ចតឡាកាគឺចាត់ការទៅតាមផ្លូវច្បាប់ដែលកម្ពុជាមានជាធរមានរដ្ឋាភិបាលទាំងមូលជាតំណាងរបស់ប្រជាជនទូទាំងប្រទេសមិនអាចយកសម្ដីជនណាម្នាក់ពីរអ្នកយកមកឲ្យមានប្រសិទ្ធភាពដែលលើករណីដែលរាជរដ្ឋាភិបាលនិងតឡាកាអនុវត្តស្របទៅតាមគោលការណ៍ច្បាប់ទៅទេយ៉ាងណានាយកចាត់ការទូទៅនៃអង្គការលីកដូលោកអំសំអាតបានចាត់ទុកវិធានការចាប់ខ្លួនអ្នករិះគន់កន្លងទៅនឹងបច្ចុប្បន្នជាការបំពានសិទ្ធិមនុស្សធ្ងន់ធ្ងររំលោភលើបទដ្ឋានអន្តរជាតិដែលលោកថាមេដឹកនាំត្រូវកែលម្អឲ្យស្របទៅតាមស្មារតីរដ្ឋធម្មនុញ្ញទើបអាចស្ដារមុខមាត់កម្ពុជាបានលោកមានបំពេញទៅលើបទដ្ឋានអន្តរជាតិស្ដីពីសិទ្ធិមនុស្សដែលកម្ពុជាបានទទួលស្គាល់ផងដែរឡើយបែបហើយតែយើងមើលឃើញថាកម្ពុជាយើងគួរតែអនុវត្តទៅតាមអនុសាសន៍របស់ក្រមប្រជាសិទ្ធិមនុស្សដែលតាមរយៈយន្តការនៃការប្រជុំគណៈកម្មាធិការឡើងវិញជាសកលស្ដីពីសិទ្ធិមនុស្សហើយគេបានផ្ដល់អនុសាសន៍ដើម្បីកម្ពុជាធ្វើការកែលម្អហើយកម្ពុជាបានទទួលយកមកកែលម្អអញ្ចឹងយើងត្រូវធ្វើការកែលម្អតាមអនុសាសន៍ជំពូក4នៃរដ្ឋធម្មនុញ្ញកម្ពុជាស្ដីពីរបបនយោបាយគឺកម្ពុជាអនុវត្តនយោបាយប្រជាធិបតេយ្យសេរីភូពៈពរដ្ឋខ្មែរជាម្ចាស់វាសនានៃប្រទេសជារបស់ខ្លួនអំណាចទាំងអស់ជារបស់ប្រជាពលរដ្ឋអំណាចបែងចែកដាច់ពីគ្នារវាងអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការរដ្ឋាភិបាលផ្ដាច់ញារិសាការពីឯករាជ្យអធិបតេយ្យបូរណភាពទឹកដីអនុវត្តនយោបាយបង្រួបបង្រួមជាតិដើម្បីការពីឯកភាពជាតិក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងច្បាប់កម្ពុជានេះត្រូវបានគេមើលឃើញថាមេដឹកនាំបកកណ្ដាលអំណាចរំលោភបំពានយ៉ាងធ្ងន់ធ្ងរតាមរយៈកាត់ទោសមិនត្រឹមត្រូវហើយបានពង្រីកអយុត្តិធម៌សង្គមរំលាយប្រព័ន្ធប្រជាធិបតេយ្យសេរីភូពៈរំលោភសិទ្ធិមនុស្សជាប្រព័ន្ធបរិបត្តិនយោបាយបែបនេះធ្វើឲ្យកម្ពុជាបាត់បង់ប្រព័ន្ធត្រួតពិនិត្យអំណាចคลายជាជំរោគសុវត្ថិភាពនៃក្រមឧក្រិដ្ឋជនពលរដ្ឋคลายជាជនរងគ្រោះនៃអំពើពុករលួយជំរុញឲ្យមានចំណាក់ស្រុកនិងច្រើនលានអ្នកកំពុងតែធ្លាក់ខ្លួននៅក្នុងវិបត្តិបំណុលបញ្ហានេះក្រុមអ្នកតាមដានបង្ហាញការព្រួយបារម្ភថាកំណើនជនរងគ្រោះពីវិបត្តិបំណុលភាពអត់ឃ្លានគ្មានការងារធ្វើនិងអយុត្តិធម៌អំពើឆបោកកន្តរិធំបើកម្ពុជាគ្មានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌តាមរដ្ឋធម្មនុញ្ញទីនោះខ្ញុំញឹមសុខន VOD